ងថ្វាយបង្គំចំពោះព្រះថេរានុត្រៈព្រះអង្គដែលមានព្រះវត្តមាននៅក្នុងពិធីបុណ្យនេះសូមសម្រាប់ក៏ញាតិញោមពុទ្ធបរិស័ទទាំងអស់ជាពិសេសគឺក្រុមគ្រួសារនៃសពញោមអខាន់ដែលមានទុក្ខវេទនាអស់រយៈកាលជាច្រើនថ្ងៃហើយបានប្រែផ្លាយនៅសេចក្តីទុក្ខហើយទៅជាសេចក្តីសុខឧបត្ថម្ភព្រះបន្ទធ្វើកសលដល់ទិសជូនដល់ព្រះលក្ខវិញ្ញាណខណ្ឌនិងមកខណ្ឌដែលជាអតីតនៃរាជខណ្ឌការវត្តរបស់យើងសូមអនុមោទនាព្រះអរចំពោះបុណ្យកសលព្រះម្ចាស់និងមេត្តាពុទ្ធបរិស័ទគ្រប់គ្នាសូមចូលរួមរំលែកនៅសេចក្តីទុក្ខដល់មហាធម្មធេញពីគ្រប់គ្រួសារនិងមេត្តាពុទ្ធបរិស័ទទាំងអស់ចូលរួមចែករំលែកទៅទិសបុណ្យកសលគ្រប់យ៉ាងដែលបានសាងបុណ្យសមជាយូរយារមកហើយរហូតមកដល់ថ្ងៃនេះពីនេះថ្ងៃអាទិត្យ800ខែមិថុនាឆ្នាំបងអត្តសកពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី19ខែកុម្ភៈគ្រិស្តសករាជ2017ជាថ្ងៃបុណ្យខួបគម្រប់7ថ្ងៃនៃញោមអខាន់ដែលញោមមកពុទ្ធបរិស័ទបានជាហើយតាមពីម្សិលមិញយើងបានជួបដំណើរគាត់ដែលបានបូជាសពរបស់គាត់រួចរាល់បានសូត្រមួយនៅពេលនេះដែលប្រកបទេសនាហើយព្រះនេះយើងធ្វើបទឆ្លងសូមមេត្តាពុទ្ធបរិស័ទជ្រាបនៅកម្មវិធីបំដោយតទៅទីមួយគឺនមស្ការចំពោះគុណប្រតិណត្រៃគុណប្រគល់គុណឈរគុណប្រសងទីពីរសមាធិនិងជាសរគឺសាសរ5ទី3រោបាទីបួនវេចង្ហាន់ប្រគេនដល់ព្រះសង្ឃទី5សំដែងនៅព្រះធម៌ទេសនាទី6ប្រទេសកសលផលបុណ្យជួយទៅដល់ព្រះលោកញាតិកម្មនិងញោមអខានព្រមទាំងបុព្វការីជួយរបស់ញាតិញោមគ្រប់គ្រប់គ្នាដែលបានប្រណាការក្រុមទៅយូរឆ្នាំត្រីហើយថ្មីនោះត្រីចឹងសូមញាតិញោមគុតបរិស័ទទាំងអស់ដាក់កាយដាក់វិចារដាក់ចិត្តដើម្បីឲ្យដឹកគ្រប់ក្នុងពិធីបុណ្យដោយតែថាបានចម្រើនពរខាងដើមគឺខំប្រឹងសូត្រនៃព្រះធម៌ត្រាប់នៃព្រះធម៌វិចារណានៃព្រះធម៌ឲ្យធ្វើទានកសលសាធារណាអបានច្រើនតាមដែលអាចធ្វើទៅបានទៅពុទ្ធកសលកាមៀនក៏ជាយោពុទ្ធបរិស័ទចាយហើយនឹងហើយព្រះចាយជូនដល់ក្រុមឋានណពុទ្ធការីជួយរបស់យោផ្សេងផ្សេងទៅបានតែត្រាដែរអរណាចនៃពុទ្ធបរិស័ទយោមិត្តច្រើនព្រះជាជូនដល់គាត់ច្រើនគាត់អាចសំខាន់ពីយើងហើយគាត់ក៏ឲ្យរួចនៅទីនេះទុកបានបាទសពបកានសពសពទុកនឹងអាយុទុកជាសពនេះបានគាត់ទៅបរិស័ទទាំងអស់ជាស្ងាត់ហើយមកបរិស័ទព្រះហើយជើញបែកគុំបែកតរួចចាដល់ដំណាក់យោបទៅប
រសូមដល់ធម្មសកាទៅគុណខែសូមអរគុណតានីអរគុណធម្មសកាថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យសូមអរគុណតានីអរគុណចាំបាទសូមជម្រាបតាមការចាត់ចែងតាមបែបនិមន្តការព្រះអង្គបាទគុកព្រះមួយនិមន្តខ្ញុំដូចតទៅសូមជួយថ្វាយគុំបាទนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตAhonai yao, Ahonai yao, Tiang ke
សុបដេបន្នាទិគុណាសង្ឃយុត្តំសង្ឃាមសិរសាអ្នកមេមិតញ្ញាសង្ឃាមវិមេហេសាការេហេអភិបោជាយាមិខ្ញុំសូមថ្វាយបង្គំជួព្រះបរមម្ចាស់ដៃព្រមទាំងព្រះសារីរិកាធានៃព្រះពុទ្ធនិងមហាពុទ្ធិព្រឹកដៃគួរនឹងដោយលំអត់លំអោនចិត្តបរិសុទ្ធលើកំបងអញ្ជាលីនិងព្រះពុទ្ធរូបតំណាងអង្គព្រះមុនីគ្រប់ទីឋាននានាលោកទាំងអស់ដោយតែជាដៃគុណព្រះមានបំប្រសើរពូដែលតែងតែរំលួរំដោះទុកភ័យអន្តរាយសូមឲ្យខ្ញុំបានសុខគ្រាចាក់ទុកផងទាំងឡាយសັ້ງត្រូវទូចិត្តឆ្ងាយសូមឲ្យក្រៃមកជាមិត្តសូមតន់ព្រះអរិយមេត្រីក្រៃវិសិទ្ធសូមបានឃើញធម៌ពិតសូមដូចចិត្តប្រាថ្នាពុកាសៈមេយ៉ាងផនទេវិសុងវិសុងរះខណ្ឌខាយៈទេសារនេនៈសហបញ្ចសីលានិយចាមេទុតិយំបេអ្នកយ៉ាងផនទេវិសុងវិសុងរះខណ្ឌខាយៈទេសារនេនៈសហបញ្ចសីលានិយចាតតេយំបេមញ្ញំផន្តេវិសុងវិសុងរថនថាយៈទេសារនេនសាហបញ្ចសីលានិយចាមេអនុគៈអង្គត្វាសីលំទេធនុផន្តេញាណោកាសាប្រទុវៈកោរហតតមតំពុទ្ធាតាអ្នកមូតាតាសិគមយកោរហតតមតំពុទ្ធាតាអ្នកមូតាតាសិគមយកោរហតតមតំពុទ្ធាតាអ្នកមូតាអ្នកមូតាសាព្រះកវេតោអរិហតោសម្មាសម្ពុទ្ធាសាអ្នកមូតាសាព្រះកវេតោអរិហតោសម្មាសម្ពុទ្ធាសាយន្តរណ្ណិតហាមិបុទ្ធ
រន្តរណិកិច្ចហាមិទុតិយំពេពុទ្ធំសរណិកិច្ចហាមិពេផងបានសរណិកិច្ចហាមិទុតិយំពេធម្មំសរណិកិច្ចហាមិពេផងបានសរណិកិច្ចហាមិទុតិយំពេសង្ឃំសរណិកិច្ចហាមិពេផងបានសរណិកិច្ចហាមិតតិយំពេពុទ្ធំសរណិកិច្ចហាមិពេផងបានសរណិកិច្ចហាមិតតិយំពេធម្មំសរណិកិច្ចហាមិបានព្រះសារណិកិច្ចហាមិតតិយំពេសង្ឃំសារណិកិច្ចហាមិណាគហានិងពុរពុណិញហាលៈផនទេណាតិបាតាវិរៈវិសិទ្ធហេបុត្រាតបតិជាមិបាណាតិបាតាវិរមណីសិកាបតិអង្គសមាទិយាមិគន្ធាគិលីវិរមណីសិកាបតិអង្គសមាទិយាមិអាតមិតិរិយវិរមណីសិកាបតិអង្គសមាទិយាមិវេសុវិហាចារវិរមណីតកហេបស្យំសមាទិយាមិកាមេសុមច្ឆាចារាវិរមណីសិកាបតិអង្គសមាទិយាមិវិរតិយាវិរមណីតកហេបស្យំសមាទិយាមិមុសាវិរតិយាវិរមណីសិកាបតិអង្គសមាទិយាមិអមេរយមជ្ឈបមត្ថដ្ឋានាវិរមណីសិកាបតិអង្គសមាទិយាមិសោរាមេរយមជ្ឈបមត្ថដ្ឋានាវិរមណីសិកាបតិអង្គសមានិច្ចកាលំសម្មារតិថាព្រះអាភិបាលន្តេនិសុខិតង្គាបេសតទាំងឡាយទៅកាន់ផាទូបុគ្គលសរសៃលេញភុគ្គសង្កតិយចាក់ទាំងឡាយបរិបូរទៅដោយភុគ្គសង្បត្តិបុគ្គលសរសៃលេញអ្នកភុតង្គាតេសត្វទាំងឡាយទៅតាមព្រះរតកពូលគឺប្រាណិកពៀនក៏គ្រូសិលកាសវាសៃឡាវិសោព្រះនេះព្រោះហេតុដូច្នោះបុគ្គលជាសត្វបរំក៏បីជំរះនៅសាររបស់ខ្លួនកុំឲ្យសៅមងឡើយសារុសារុសារុអ្នកក្រោយរៀប
សន្ខានក្រំដោយកម្មមិនជលតាក្រៃលាំងឡើយអីនៅជលត្រាំហើយដោយអំណាបានទៅកើត
នៅកន្លែងផលបុណ្យដែលខ្លួនបានធ្វើផងដែលពូចៅប្រុសស្រីនិងគ្រួសារសាច់ញាតិទាំងអស់បានធ្វើរហូតដល់ថ្ងៃនេះផងយើងឃើញថាដួងព្រះញាណរបស់គាត់ពិតប្រាកដថាបានទទួលផលទាំងអស់នេះទៅកើតនៅកន្លែងសុខសាន្តហើយបងណាយ៉ាងដូច្នេះហើយដូចជាញាតិញោមពុទ្ធបរិស័ទទាំងអស់បានធ្វើនៅពិធីបុណ្យយើងនេះឃើញថាធ្វើច្រើនបែបច្រើនយ៉ាងហើយនឹងច្រើនថ្ងៃណាមកហើយបងណាដូចជាស្មារតីបានបញ្ជាក់ពីល្ងាចមិញក៏លើកយកអំពីអត្ថន័យនៃការធ្វើហ្នឹងក៏ញាតិញោមបានយល់បានជ្រួតជ្រាបច្បាស់ណាស់ដែរហើយពីល្ងាចមិញមកលើកអំពីញាតិញោមពីសពាក់សឲ្យជាមានមនុស្សស្លាប់ទៅមានស្លៀកសពាក់សហ្នឹងញោមដឹងហើយហើយដល់មួយទៀតមានមនុស្សស្លាប់ហេតុអីបើវាស្លៀកមកពាក់មកហ្នឹងក៏ញាតិញោមបានដឹងពីវាវិញខ្លះហើយមួយចំណែកទៀតដែលញាតិញោមបានរៀបអត់ប្រសងទៅសូមបានសុខនៅកន្លែងសពហ្នឹងដើម្បីជាប្រយោជន៍អីក៏ញាតិញោមបានដឹងពីវាអស់ដែរហើយណាដោយឡែកតែញាតិញោមមិនបានមកទេទៅមកដាក់ប៉ុន្តែបើសិនណាមកលើកយកធัวទៅមកសំដែងទៀតថាបីដូចជាដដែលញាតិញោមតែស្គប់ស្ដាប់ហើយនោះក៏គាត់ជឿចិត្តដែរដូច្នេះនៅក្នុងពេលនេះជាពេលមួយដែលហៅថាបុណ្យតាស្លងជាគម្រប់គួប7ថ្ងៃជូនចំពោះញោមអុកខាន់ដែលគាត់បានធ្វើការវិរិយាទៅឥឡូវថ្ងៃនេះកូនចៅប្រុសស្រីភរិយាព្រមសាច់ញាតិបានធ្វើបុណ្យវេដាស្លងមុននឹងបញ្ជាក់អំពីបុណ្យវេដាស្លងខ្មែរសូមលើកយកធម៌មួយកន្លែងដែលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសម្រាប់ពិចារណារៀងរៀងខ្លួនដើម្បីឲ្យកើតមាននៅក្នុងខន្ធណារបស់យើងឲ្យបានបុណ្យបានប្រសើរចឹងធួរដែលយើងត្រូវពិចារណារៀងរៀងខ្លួនគ្រប់គ្រប់គ្នានោះបើសាមាសាពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកឲ្យឈ្មោះហៅថាអភិនហបបញ្ញវេកណធัวពាក្យថាអភិនហបបញ្ញវេកណធัวប្រែថាធัวដែលបព្វជិតដែលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាពិចារណារឿយរឿយហៅថាអភិនហបបញ្ញវេកណធัวចឹងអភិនហបបញ្ញវេកណធัวនេះមាន5ប្រការចឹងធัว5ប្រការហ្នឹងជាមើញោមតាមតាមស្ដាប់មើលតើអ្វីខ្លះដែលគួរយើងយកមកពិចារណាចឹង5ប្រការហ្នឹងទី1ហៅថាចរិយធម្មមហេចរាំងអនត្រីតោអាត្មាឯងមានសេចក្តីចាស់ជរាជាធម្មតាមិនអាចខ្លួនប្រឡងផុតអំពីសេចក្តីចាស់ជរានោះបានឡើយទី2ជាធិធម្មមហេជាធិអនត្រីតោអាត្មាឯងមានសេចក្តីឈឺចាប់ជាធម្មតាមិនអាចប្រឡងនៅសេចក្តីឈឺចាប់នោះបានឡើយទី3មរណៈធម្មោមហេមរណៈអនត្រីតោអាត្មាឯងមានសេចក្តីប្រោតប្រាសចាករបស់ជាទីស្រឡាញ់ទាំងអស់បងត្រូវតែទទួលនៅសេចក្តីស្លាប់បងអាត្មាឯងមានសេចក្តីស្លាប់ជាធម្មតាមិនអាចប្រឡងនៅសេចក្តីស្លាប់នោះបានឡើយទី4សាពេមេបយេហេមនាពេហេនាមាភាវោវិធាភាវោអាត្មាអញមានសេចក្តីប្រកបចាររបស់ជាទីស្រឡាញ់ទាំងអស់មិនអាចចន្លង
ផុតអំពីសេចក្តីស្រឡាញ់នោះបានឡើយទី5កម្មសកោមហេកម្មទាយាតោកម្មយោនិកម្មពុនគុកម្មបសិសរណោយ៉ាងកម្មន្តរសាមិអាត្មាអញត្រូវតែមានកម្មជារបស់ខ្លួនមានកម្មជាកំណើតមានកម្មជាថៅពងមានកម្មជាពូជអាត្មាអញធ្វើកម្មល្អទទួលផលល្អធ្វើកម្មអាក្រក់ទទួលផលអាក្រក់ធัวទាំង5ប្រការនេះហើយហៅថាអភិនហបញ្ជាវេកណៈធัวគឺធัวដែលមានញោមពុទ្ធបរិស័ទព្រមតាំងបព្វជិតដែលគូនៅក្នុងសាសនាពិចារណារឿយរឿយគ្រប់មនុស្សទូទៅទាំងអស់ព្រោះដូចជាប្រសងលោកបានសូត្រអំពីអ្នកគៀបធម្មោនិកមសធម្មោនិចាវិយ៉ាងអេកកលាសធម្មោនិចាវិយ៉ាងអេកកលាសធម្មោសាបាសលោកាសសទេវកាសអេសេវធម្មោយតិតាំងអនិច្ចតាយតិតាំងទុក្ខតាយតិតាំងអនត្តតាអញ្ចឹងធัวនឹងហើយជាធัวសំខាន់នៅលើ3ប្រការហ្នឹងសម្រាប់យើងពិចារណាយតិតាំងអនិច្ចតាធัวហ្នឹងមិនមែនជាធัวសម្រាប់អ្នកស្រុកតែមួយមួយទេហើយក៏មិនមែនជាធัวសម្រាប់អ្នកនិគមតែមួយមួយទេឬនឹងថាជាធัวសម្រាប់មនុស្សសត្វព្រមទាំងទេវតាមានព្រមទាំងអស់គ្រប់រូបប៉ុណ្ណាធัวណាដែលមានឈ្មោះថាអនិច្ចតាធัวធัวណាដែលមានឈ្មោះថាទុក្ខតាធัวធัวណាដែលមានឈ្មោះថាអនត្តាធัวសត្វតែធัวសម្រាប់មនុស្សសត្វព្រមទាំងទេវតាមានព្រមទាំងអស់គ្រប់រូបត្រូវតែទទួលធัว3ហ្នឹងបាទហើយកាលណាបើយើងត្រូវតែទទួលធัว3ហ្នឹងហើយយើងត្រូវតែពិចារណាធัว5ប្រការដូចជាអាត្មាបញ្ជាក់បាញ់វិញចឹងបាទអញ្ចឹងធัวណាដែលមានឈ្មោះថាទុក្ខតាធัวសភាពជាទុក្ខបាទណាកើតមកត្រូវតែទុក្ខធัวណាដែលមានឈ្មោះថាអនិច្ចតាធัวគឺសភាពមិនមែនជារបស់ខ្លួនធัวណាដែលជាអនត្តាធัวទាំងនោះមិនមែនជារបស់ខ្លួនធัวណាដែលជាអនិច្ចតាធัวធัวនោះគឺសភាពមិនទៀងបាទណាធัวទាំង3ទាំងធัวណាដែលមានឈ្មោះថាអនិច្ចតាធัวធัวនោះគឺមិនទៀងធัวណាដែលមានឈ្មោះថាទុក្ខតាធัวធัวនោះជាទុក្ខធัวណាដែលមានឈ្មោះថាអនត្តាធัวធัวនោះគឺសភាពមិនមែនជារបស់ខ្លួនណាយ៉ាងធัวនឹងហើយជាធัวសម្រាប់មនុស្សសត្វទេវតាមានព្រមទាំងអស់ពិចារណាគ្រប់គ្រប់ហើយកាលណាមកពិចារណាគ្រប់គ្រប់ហើយយើងត្រូវគិតអំពីអភិនហបញ្ញវេកណៈធัวទាំង5ប្រការយ៉ាងអភិនហបញ្ញវេកណៈធัวទាំង5ប្រការហ្នឹងស្មើសូមលើកយកនៅមេត្តាទី1មកបញ្ជាក់ចែកជូនញាតិញោមពុទ្ធបរិស័ទទាំងអស់ឲ្យបានដឹងសម្រាប់យកទៅពិចារណាអោយកើតមាននៅក្នុងខណ្ឌសតាមរៀងរៀងខ្លួនមានឯកាធัวទី1ដែលហៅថាចរិយធម្មមហិចរាំងអនត្តីតោអាត្មាអញមានសេចក្តីចាស់ជរាជាធម្មតាមិនអាចប្រឡងសេចក្តីចាស់ជរានោះបានឡើយអញ្ចឹងញាតិញោមគួរតែយល់ហេតុអីបានជាធัวនឹងពុទ្ធលោកសំដែងមកថាអាត្មាអញមានសេចក្តីចាស់ជរាជាធម្មតាមិនអាចប្រឡងសេចក្តីចាស់ជរានោះបានឡើយតែអីទៅបានជាទៅចាស់ជរាហើយចាប់ទុកថាជាធម្មតាទៅវិញយោព្រោះថាពុទ្ធជាម្ចាស់នៃយើងដែលព្រះអង្គលោកសម្ដែងមកថាចាស់ជរាជាធម្មតាហ្នឹងមានន័យថាជាធម្មតារបស់មនុស្សសត្វទេវតាមានព្រមទាំងអស់គ្រប់រូបព្រោះណាចាស់ជរាហ្នឹងបានន័យថាជាធម្មតារបស់មនុស្សសត្វព្រមទាំងទេវតាមានព្រមទាំងអស់គ្រប់រូបហើយតែទទួលនៅសេចក្តីចាស់ជរានឹងជាធម្មតាម
មិនត្រឡប់ផុតអំពីសេចក្តីចាស់ជរានិបាតទេបាទហើយយើងហ៊ានកើតយើងត្រូវតែទទួលនៅចាស់ជរាហ្នឹងគ្រប់គ្នាទាំងអស់បាទយើងមិនអាចរត់រួចជាផុតពីចាស់ជរានិបាតទេបាទព្រោះចាស់ជរានេះមានន័យថាកើតមាននៅក្នុងខន្ធសន្តានយើងហ្នឹងពីរប្រការជរាទី1ហៅថាចាស់ជរាដោយកំបាំងភ្នែកចាស់ជរាទី2ចាស់ជរាដោយមិនកំបាំងភ្នែកចឹងអ្វីខ្លះដែលញោមមើលទៅឃើញថាចាស់ជរាតែមិនកំបាំងភ្នែកចាស់ជរាតែមិនកំបាំងភ្នែកដូចយើងឈឺពោះយើងជុកចាប់សារពាមកាយអាហ្នឹងហើយជរាតែកំបាំងភ្នែកហើយដល់ជរាតែមិនកំបាំងភ្នែកដូចជាសក់ស្កូវណាសាច់យើងស្វាត់ជ្រីវជ្រិតហើយពេចបាក់ហ្នឹងអាហ្នឹងហៅថាជរាតែមិនកំបាំងភ្នែកបងណាយ៉ាងមនុស្សយើងតែតែមានជរាទាំងពីរប្រការហ្នឹងគ្រប់មនុស្សទាំងអស់គេហៅថាបតិឆន្ទជរាអបតិឆន្ទជរាបងណាជរាតែមិនកំបាំងភ្នែកជរាតែកំបាំងភ្នែកជរាតែកំបាំងភ្នែកលុះត្រាណាដែលយើងប្រាប់អ្នកដទៃទៅអ្នកដទៃបាទហ្នឹងហើយជារៀនណាតែមិនកំបាំងភ្នែកយើងបាច់ប្រាប់អ្នកដទៃទេតែតែគេមើលឃើញដូចសក់យើងស្កោហ្នឹងគេអាចមើលឃើញណាយើងបាច់ប្រាប់គេទេដូចធ្វើយើងបាក់ហ្នឹងគេអាចមើលឃើញបងណាហើយដូចសាច់យើងស្វាត់ជើងជើងហ្នឹងក៏គេអាចមើលឃើញអាហ្នឹងហៅថាជារៀនមិនកំបាំងភ្នែកហើយបើជារៀនតែបាំងភ្នែកដូចជាភ្នែកយើងមើលលែងឃើញមើលលែងច្បាស់ហ្នឹងអាហ្នឹងកំបាំងភ្នែកដែរដូចយើងជំងឺឈឺក្បាលមុនហ្នឹងក៏មានកំបាំងភ្នែកគេដែរដល់យើងប្រាប់គេដូចឈឺពោះដូចចុកចាប់សារពាមកាយហ្នឹងក៏យើងប្រាប់គេដែរទៅគេដឹងណាអញ្ចឹងមនុស្សយើងកើតឡើងទៅតែជរាទាំងពីរប្រការហ្នឹងគ្រប់សង្កត់គ្រប់មនុស្សទូទៅទាំងអស់ជាធម្មតារបស់មនុស្សសាស្ត្រព្រមទាំងទេវតាវាព្រមក្នុងគៀបកាលយើងនៅក្មេងស្ដាប់អីឬសូរច្បាស់កន្លែងដល់ថាឥឡូវចង់និយាយអីដល់តាចិត្តឬយងចាអាត្មានិយាយដល់ឲ្យខ្លាំងតិចបើមិនខ្លាំងគាត់ស្ដាប់ឮទេបងណាអាហ្នឹងមកពីអីមកពីរោគក្នុងវិជ្ជាឯងយល់ទេបើអញ្ចឹងក្នុងម្នាក់អំណាចសុទ្ធតែមានទាំងអស់មានយកណាអាចជាគាត់រត់ឲ្យរួចពីរោគទាំងអស់ទាំងបានទេណាអឺរោគក្នុងវិជ្ជាដល់គេរោគកោរោគក្នុងយមោះបងរោគក្នុងយមោះខ្ញុំណាមានរោគក្នុងយមោះឯងបាទនិយាយស្បោយឯងសឹកមកតែណាអាហ្នឹងរោគក្នុងយមោះយល់ណាបាទហើយតោះតរោគោរោគត្រង់កលថ្មីបាទរោគត្រង់កលថ្មីញោមដែរឈឺថ្មីហ៎ឈឺណាស់ហើយចាំសត្វតរោគទាំងអស់ញោមមានញាតញោមណាមួយអត់មានរោគទេក្នុងអតូខ្លួនម្នាក់ម្នាក់ទៅតែទទួលរោគយ៉ាងតិចក៏តបឡើងទៅដែរប៉ុណ្ណាអានឹងពេញផលដែរបាទអញ្ចឹងក្នុងន័យហ្នឹងហើយបានជាប្រពន្ធលោកឲ្យយើងពិចារណាណាថាយើងទាំងអស់គ្នាសុទ្ធតែមានរោគជាធម្មតាมันអាចកន្លងផុតអំពីរោគទាំងបានទេយល់ណាបាទត្រូវទៅពិចារណាអញ្ចឹងហើយបើយើងពិចារណាឃើញអញ្ចឹងហើយយើងកុំខ្លាំងបងណាយើងកុំខ្លាំងយើងត្រូវដាក់ចិត្តរបស់ផងរបស់យើងណាឲ្យវាគិតឃើញអំពីផ្លូវធម៌បងណាផ្លូវធម៌ហ្នឹងគឺយើងត្រូវពិចារណាថាអស់អាត្មាអញទោះបីជាបន្តោយចិត្តឲ្យខ្លាំងយ៉ាងណាក៏មិនគិតបន្តផុតជាមិនរួចអំពីឈឺចាប់លេខបែបនឹងបានដែរជាដូចនេះយើងគួរតែដាក់ចិត្តយើងមិនឲ្យទន់ល្មមឲ្យមានហៅថាសុជីវធម៌ឲ្យមានសីលធម៌នៅក្នុងខ្លួនបងណាព្រោះថាកាលណាបើយើងដាក់ចិត្តខ្លាំងចិត្តនោះមិនអាចជួយយើងបានទេបងណាបាទអាហ្នឹងជាគួរតែយើងត្រូវពិចារណាបាទហើយដល់ទី3ហៅថាមរណៈធម្មោមហេមរណៈអនត្តិតោអាត្មាឯងមានសេចក្តីស្លាប់ជាធម្មតា
มันអាចកន្លងទៅសេចក្តីស្លាប់ពុំបានទេប៉ុន្តែក៏អាស្លាប់ក៏ជាធម្មតាផងមនុស្សតាមទេវតាមានព្រោះណាយើងណាมันអាចកន្លងទៅសេចក្តីស្លាប់បានទេយើងទាំងអស់គ្នាណាយើងតាំងហើយយើងចូលហើយណាមនុស្សកើតមកទៅក្នុងលោកមានពីណាមួយជាផុតរួចទៅសេចក្តីស្លាប់បានទេព្រោះស្លាប់នឹងមានពីរប្រការប្រការទី1គេហៅថាកាលមរណៈប្រការទី2គេហៅថាអកាលមរណៈប៉ុន្តែស្លាប់នឹងមានពីរហ្នឹងគាត់កាលមរណៈគឺស្លាប់ទៅតាមកាលអកាលមរណៈស្លាប់ខុសកាលប៉ុន្តែក៏ជាមនុស្សយើងកើតឡើងក្នុងលោកតែតែស្លាប់តាមកាលទៅពីហ្នឹងកាលមរណៈស្លាប់ទៅតាមកាលហ្នឹងមានន័យថារហូតដល់យើងបានអាយុដល់75ឆ្នាំឡើងទៅអាចគេហៅថាស្លាប់តាមកាលហើយបើយើងស្លាប់ក្រោយពីអាយុ75ឆ្នាំអាចគេហៅថាស្លាប់ខុសកាលណាស្លាប់ខុសកាលនៃពុទ្ធក៏ក៏ប៉ុន្តែក្នុងន័យមួយទៀតថាបើបុគ្គលណាស្លាប់ទៅដោយតៃហោណាស្លាប់ដោយថ្នាក់ពីលើផ្ទះដោយកំបីវត្តដោយគ្រោះថ្នាក់សរាចរអានោះក៏ចេះវិចារទុកថាស្លាប់ក៏កាលដែរប៉ុន្តែស្លាប់ក៏កាលដែរប៉ុន្តែបើតាមទស្សនីនៃពុទ្ធថាឲ្យតែបុគ្គលណាស្លាប់ទៅតាមអាយុច្រើនតែចាប់ពី75ឆ្នាំឡើងទៅអានោះគេហៅថាតាមកាលប៉ុន្តែចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់មេត្តាជ្រាបចឹងផងចឹងសេចក្តីស្លាប់នេះនៅគ្រប់ពេលគុវលាទាំងអស់ចំពោះមនុស្សសាសក៏គ្រប់វិនិតិទាំងអស់មនុស្សយើងកាលណាបកើតហើយសេចក្តីស្លាប់ហ្នឹងគឺមិននៅទីណាឆ្ងាយពីខ្លួនប្រាណយើងទេគឺទៅជាប់តែខ្លួនខ្លួនយើងហ្នឹងណាចឹងដូច្នេះយើងគួរតែពិចារណាពីសេចក្តីស្លាប់ហ្នឹងគ្រប់ពេលគុវលាទាំងអស់ឧទាហរណ៍ដូចពេលនេះពេលយើងអូខានណាដល់ពេលក្រោយមកមិនដឹងជាពេលយើងណាមួយទៀតទេណាចឹងយ៉ាងណាមិញការកើតឡើងតោតែទទួលនៅសេចក្តីស្លាប់គ្រប់គ្នាទូទៅទាំងអស់ចឹងយើងត្រូវពិចារណាបែបហ្នឹងទៅយើងអាចធ្វើឲ្យចិត្តយើងអាចបង្កើតនៅហៅថាសេចក្តីល្អបានតែបើយើងមិនពិចារណាដោយធัวទាំងអស់ហ្នឹងទេចិត្តរបស់ផលរបស់យើងនៅតែប្រកាន់លោភៈទោសៈមោហៈហ្នឹងធ្វើឲ្យចិត្តយើងហ្នឹងកាន់តែខឹងកាន់តែចង់បានកាន់តែបទុស្រ័យកាន់តែវង្វេងទៅអានឹងនាំឲ្យយើងធ្វើអំពើអាក្រក់សពគ្រប់បែបយ៉ាងមិនអាចរស់នៅសេចក្តីសុខមកដល់ខ្លួនបានទេអញ្ចឹងលោកត្រាណាដែលយើងពិចារណាធម៌បែបហ្នឹងទៅរស់នៅសេចក្តីសុខចំពោះខ្លួនឯងបានអានឹងទី3ដល់ទី4សាបេហេមិយេហេមនីបេហេនាមៀភាវោវិនាមភាវោណាអាត្មាឯងមានសេចក្តីប្រោតប្រាសចាររបស់ជាទីស្រឡាញ់ទាំងអស់មិនអាចប្រឡងផុតនៅសេចក្តីស្រឡាញ់ទាំងអស់នោះបានទេអញ្ចឹងយ៉ាងណាមិញពេលដែលអ្វីជាកំពុងតែស្រឡាញ់គ្រប់គ្នាទូទៅទាំងអស់ហ្នឹងកាលណាបើស្លាប់ទៅហើយប្រត់ប្រាសចាស់នៅរបស់ជាទីស្រឡាញ់ទាំងអស់ហ្នឹងហើយមិនអាចចង់បានរបស់អ្វីមួយដែលយើងយកទៅបានទេណាដូចយើងស្រឡាញ់កូនស្រឡាញ់ចៅស្រឡាញ់ផ្ទះផ្ទះប្រាក់កែវកងពីទូសូអាការទាំងអស់ហ្នឹងគឺរបស់ហ្នឹងយកទៅបានទេយកណាយកទៅបានទេអ្វីដែលស្រឡាញ់បំផុតគឺយកទៅបានទាំងអស់ព្រោះចឹងអ្វីទាំងអស់នោះគឺប្រត់ប្រាសចាស់អស់រីអត់មានយកអីទៅបានទេចឹងយើងត្រូវពិចារណាចឹងថាអ្វីដែលយើងខំប្រឹងតាំងពីតូចទូចមកចេះដឹងមានគូស្វាមីភរិយាគ្នាជាភ័យប្រព័ន្ធមកពេលណាខំប្រឹងប្រែងចាប់ចែងធ្វើកិច្ចការងារលំបាកលំបិនរស់ពេលឈប់ពេលសម្រាកឃើញដើម្បីចង់មានចង់បានរបស់គេបងគូចឹងទៅដល់ពេលយើងស្លាប់ទៅគ្មានយករបស់អីទៅបានទេចឹងយើងត្រូវប្រត់ប្រាសរបស់ជាទីស្រឡាញ់ទាំងអស់ហ្នឹងអត់មានយកអីទៅបានតតែសោះបងហើយដល់អត់មានយកអីទៅបានតសោះចឹងទៅក៏មានធัวទី5មួយទៀតសម្រាប់យើងពិចារណា
គេហៅថាកម្មសកលមហេកម្មទាយាតោកម្មយោនិកម្មផលទុកម្មបរិសណោយៈកម្មករិសាភិអាត្មាអញមានកម្មជារបស់ខ្លួនអាត្មាអញមានកម្មជាកំណើតអាត្មាអញមានកម្មជាថៅពងអាត្មាអញមានកម្មជាមរតកណាចឹងអាត្មាកាយវិជាចិត្តល្អហើយញាតិញោមស្លាប់ទៅទៅកម្មទីកន្លែងដ៏ល្អតែបើញាតិញោមធ្វើនៅអំពើអាក្រក់តាមផ្លូវកាយផ្លូវវិជាញាតិញោមស្លាប់ទៅទទួលផលអាក្រក់បាទណាចឹងការដែលញាតិញោមធ្វើតាមផ្លូវកាយអាក្រក់ហ្នឹងញាតិញោមកំពុងតែស្រឡាញ់អំពីការធ្វើហ្នឹងញាតិញោមមើលទៅឃើញថាអំពើហ្នឹងជាជាអំពើល្អអំពើហ្នឹងចេះតែជាអំពើមិនជាបាបអីទេណាពេលដែលញាតិញោមធ្វើទៅអំពើហ្នឹងវាបន្តចេញមុខមកឲ្យញោមញោមចេះតែសប្បាយចិត្តថាអំពើដែលញោមធ្វើអាក្រក់មកហ្នឹងញោមចេះតែយល់ឃើញថាល្អហើយដល់អញ្ចឹងញោមចេះតែធ្វើទៅនាំឲ្យញោមទទួលបានហ្នឹងការដែលធន់ឡើងញោមណាធន់ឡើងអញ្ចឹងដូចញោមធ្លាប់បានដឹងហើយដូចជាមនុស្សយើងទូទៅទាំងអស់នៅក្នុងលោកយើងហ្នឹងឯងច្រើនញាតិញោមមកចំនួនអាយល់ខុសអំពីការធ្វើនៅអំពើអាក្រក់ហ្នឹងអត់តែធ្វើអាក្រក់ណាចេះតែធ្វើល្អល្អហើយយើងក៏ចេះតែនាំគ្នាធ្វើដល់នាំគ្នាធ្វើទីបំផុតត្រូវតែទទួលទុកដល់ទទួលទុកគួរពេលតែម្ដងយល់ណាអាហ្នឹងញាតិញោមខ្លះមានការស្ដាយក៏អញ្ចឹងបាទតែបើញាតិញោមខ្លះមានការពិចារណាឲ្យដិតដល់មុននឹងពេលញាតិញោមតាមទៅហ្នឹងបានធ្វើល្អសោះគ្រប់បែបយ៉ាងមិនស្ដាយទេតែដល់ញាតិញោមមិនបានធ្វើល្អពេលដែលគឺគាត់ស្លាប់ទៅអានឹងមានន័យថាស្ដាយក្រោយហើយយល់ណាបាទមកមូលហេតុអីមូលហេតុជាញោមធ្វើអាក្រក់ទៅអត់ដែលធ្វើអាក្រក់បាទញាតិញោមចូលចិត្តតែធ្វើអាក្រក់បាទហើយចឹងការដែលធ្វើអាក្រក់នាំឲ្យយើងចិត្តតែធ្វើអាក្រក់ដោយការរឿងពីសម័យដែលបសាមាសាពុទ្ធជាម្ចាស់នៃយើងគង់នោះក៏មានចឹងដែរយល់ណាមានតបោះបោះពូជាច្រើនអង្គច្រើនពីចឹងទៅក៏លោកបានផ្លាស់ពីលំនៅហ្នឹងបានមកកសាលនៅអូសៀននៃប្រជាបាទទៅជិតអូសៀននៃប្រជាអញ្ចឹងពេលនោះក៏លោកបានមកចម្រើនធัวនៅទីកន្លែងជិតអូសៀននៃប្រជានឹងអញ្ចឹងទៅអញ្ចឹងមានអ្នកបម្រើម្នាក់ក៏មកតាមបម្រើតាបោះនឹងដែរបាទដល់មកចម្រើនធัวនៅកន្លែងជិតអូសៀនប្រជានឹងអញ្ចឹងទៅស្ដាប់តែប្រជានោះខឹងស្ត្រីម្នាក់ដែលធ្វើការនឹងបិញចិត្តក៏ដេញស្ត្រីនឹងចេញពីការងារហ្នឹងជួយឲ្យធ្វើការងារហ្នឹងចឹងទៅបងណាដល់ដេញស្ត្រីនឹងចេញពីការងារហ្នឹងចឹងទៅស្ត្រីនឹងអស់ការងារធ្វើក៏ខឹងក៏បានដើរមកកន្លែងអូសៀនអាកន្លែងតបោះចម្រើនធัวហ្នឹងមកដល់ឃើញតបោះកំពុងតែអង្គុយចម្រើនធัวគេចឹងក៏ខឹងពេកក៏ឃើញតបោះកំពុងតែអង្គុយចម្រើនធัวគឺស្ងៀមស្ងប់ស្ងៀមស្ងប់ចឹងទៅក៏ខឹងក៏កំោលកើមាននៅក្នុងខ្លួនក៏ស្ដោះទឹកមាត់ក៏ខ្វាច់បាក់លើប្រកែកតបោះហ្នឹងទៅបងណាតែឡើយប្រជាមានចិត្តចង់ហៅឲ្យធ្វើការវិញបាទអញ្ចឹងពេលនោះក៏សួរបរិសនិងស្ត្រីនឹងថាមើលតែឯងទៅពីនេះហេតុអីបានជាយើងទិញតែឯងចេះហើយហៅតែឯងឲ្យមកធ្វើការវិញហ្នឹងតើនាងឯងហើយនឹងតែឯងទៅហ្នឹងបានធ្វើអីខ្លះបានឲ្យយើងមានចិត្តស្រឡាញ់តែឯងឲ្យមកធ្វើការវិញអញ្ចឹងពេលនោះអ្នកទៅពីនេះក៏បានឆ្លើយថាទេពេលដែលប្រជាដឹកទៅអត់មានបានមកធ្វើបុណ្យអីណាល្អទេក៏ទៅស្ដោះរង្វាន់ដាក់តែបោះហ្នឹងតោះស្ដោះតែចឹងទៅបាទព្រះអង្គជួលចិត្តឲ្យមកធ្វើការងារនឹងវិញព្រះជាឬសូចឹងក៏មកចាត់ចែងឲ្យពួកតាហានពួកអីនឹងទៅស្បានក៏បានថាពួកតាហាននឹងថាអោ
ឥឡូវអ្នកទាំងអស់គ្នាមុននឹងទៅស្បាំងណាតាហ៊ានប្រមាណជា 20,000 អ្នកហ្នឹងមុននឹងទៅស្បាំងនាំគ្នាទៅស្លន់ទៅផតដាក់មកមកខ្វាច់មកខ្វាច់លើប្រកែតើបោះនឹងគ្រប់គ្រប់គ្នាទៅហើយកាលណាទៅស្បាំងហ្នឹងនឹងអាចឈ្នះហើយសង្គ្រាមតាមបាបានហ្នឹងគ្មានពីណាបាញ់ត្រូវទេអញ្ចឹងពេលនោះតាហ៊ាន 20,000 អ្នកជាងហ្នឹងយកទៅស្លន់ទៅផតដាក់ប្រកែតើបោះនឹងគ្រប់គ្នាទាំងអស់យកដោះដាក់ប្រកែលោកកពុះជាបានពោចាំបើទៅយើងយកពុទ្ធបរិស័ទទាំងឡាយនិយាយពីពុទ្ធសាសនាហ្នឹងក៏នាំគ្នាទៅស្បាំងដល់ទៅស្បាំងចឹងទៅទៅស្នះពុទ្ធសត្រូវហ្នឹងផងណាពុទ្ធសត្រូវបាញ់មកអត់ត្រូវអត់អីទេផងអត់ត្រូវអត់អីទេវល់ត្រឡប់មកវិញផងណាក៏វល់ត្រឡប់មកវិញហ្នឹងក៏សบายចិត្តអ៊ូអរគ្រប់គ្រប់គ្នាដល់អ៊ូអរគ្រប់គ្រប់គ្នាចឹងទៅត្រីការអី2 3ថ្ងៃក្រោយមកទេវតាលោកឋានសួគ៌ហ្នឹងក៏បានស្រីពីលើមេឃមកតែឥឡូវនេះអ្នកទាំងអស់គ្នាបើអ្នកណាមានចិត្តល្អសម្រាប់មេត្តាហើយនឹងធ្វើបុណ្យសូមអ្នកអន្តរគ្នាចេញពីនគរនោះឲ្យផុតអស់ទៅនៅតែ2 3ថ្ងៃទៀតត្រូវតែនគរហ្នឹងចេះតិចទីអស់ហើយព្រោះថានៅក្នុងនគរនេះសុទ្ធតែមនុស្សធ្វើបាបកម្មធ្ងន់ណាស់ឥឡូវបើអ្នកណាធ្វើបុណ្យសូមជួយត្រួតចេញឲ្យអស់បើអ្នកណាធ្វើបាបអានឹងឲ្យគេទៅចុះហើយក៏មានបរិសុទ្ធម្នាក់ដែលជាអ្នកបម្រើមេត្តាបិតាហើយជាអ្នកជួយបុណ្យក៏ភៀសខ្លួនចេញពីនគរហ្នឹងទៅសារតែ2ថ្ងៃក្រោយមកញោមបានឃ្លៀមណាឃ្លៀមហ្នឹងសិតតែលង្កើបលើមកឆេះតកួឆេះវាំងឆេះមនុស្សម្នាដែលធ្វើបាបកម្មតែបាបហ្នឹងវាមានចាក់ចាយងប់អស់លិចអត់មានសល់រះសោះពេលឲ្យងប់ទៅចឹងទៅញាតិញោមពុទ្ធបរិស័ទឡាយផ្លាក់ទៅនរោចទាំងអស់គ្នាបងណាផ្លាក់ទៅនរោចទាំងអស់គ្នាអ្នកដែលសោះទៅបរដាក់ណាបងតាំងពីមត្រី2អ្នកតាំងពីទាហានមើលអ្នកជាងហ្នឹងតាំងពីករីជាក្នុងក្នុងវាំងហ្នឹងបានឫកភ្លើងឆេះអស់លីបងភ្លើងឆេះតង្វាងឆេះតាមអូរៀងស្លាប់អស់ដល់ស្លាប់មិនមកកើតជាមនុស្សវិញទៅកើតនៅរស់រហូតដល់សពថ្ងៃហ្នឹងក៏មកវិញខ្ញុំណាតែដោយសារអីដោយសារធ្វើនៅអំពើបាបកម្មធ្ងន់អីជារឹកលើកម្មកម្មហើយកម្មនៅតែឲ្យកាលណាយើងធ្វើអំពើក្រក់យើងទៅកើតទីទុកលំបាកដូចជារឿងតែអាភាពបានប្រជាពីកណ្ដាលមកអញ្ចឹងខ្ញុំណាចឹងសូមញោមទាំងអស់គ្នាពិចារណាធម៌ទាំង4ប្រការទាំង5ប្រការហ្នឹងហើយញោមនាំគ្នាធ្វើអំពើល្អទៅណាដើម្បីឲ្យបានសេចក្តីសុខសេចក្តីចម្រើនព្រោះថាមនុស្សយើងស្លាប់ទៅត្រូវតែទទួលផលតាំងពីហ្នឹងកម្មល្អបានទទួលផលល្អកម្មអាក្រក់បានទទួលផលអាក្រក់យ៉ាងណាមិញដូចជាញោមអុកខានជាដើមគាត់បានធ្វើអំពើល្អអញ្ចឹងមានន័យថាពេលគាត់ស្លាប់ទៅយើងមើលឃើញល្អសត្វគ្រប់បែបយ៉ាងតាំងពីគាត់បានបន្តបដាលក្រុមគ្រួសារគួនចៅគាត់ក៏បានល្អរហូតដល់គាត់បានកសាងសង្គមកសាងសាសនាក៏បានច្រើនរហូតដល់គាត់ឈឺក៏មានញាតិញោមពុទ្ធបរិស័ទទៅសួរសុខទុក្ខមិនឈប់មិនឈររហូតដល់គាត់មានមិត្តភក្តិញោមវិធានវត្តយើងហ្នឹងក៏ជាមនុស្សល្អរហូតដល់គាត់ស្លាប់ទៅក៏មានញាតិញោមពុទ្ធបរិស័ទជាពិសេសគឺភរិយារបស់គាត់កូនចៅរបស់គាត់ធ្វើគុណឲ្យរហូតដល់7 8ថ្ងៃរហូតដល់ពេលដែលហែសពក៏មានមនុស្សម្នាមកចាកកគ្រប់ទិសទីទាំងអស់អាហ្នឹងហើយសុទ្ធតែជាលក្ខណៈមួយដែលយើងអាចមើលឃើញថាជាទង្វើឬក៏ជាអំពើដ៏ល្អរបស់គាត់ដែលអាចឲ្យយើងមើលឃើញចាក់ដែរអញ្ចឹងយើងមើលឃើញចាក់ដែរហ្នឹងហើយជាអំពើល្អអញ្ចឹងកាលណាបើអំពើល្អទាំងអស់ហ្នឹងហើយអាចសន្និដ្ឋានថាគាត់បានទៅដល់ឋានសុគតិភពហើយព្រោះយើងមើលឃើញល្អបច្ចុប្បន្នហ្នឹងចាក់ដែរហើយអញ្ចឹងមានន័យថាគាត់ធ្វើល្អសពគ្រប់បែបយ៉ាងទាំងអស់ហ្នឹងទៅអាចឲ្យធ្វើទៅកម្មទាំងអស់ទាំងកើតបើគាត់មិនអាចធ្វើល្អកម្មទាំងអស់ហ្នឹងក៏យើងមិនអាចធ្វើបានក៏ទីក៏ទីរហូតមកដល់ថ្ងៃនេះដែរអញ្ចឹងមានន័យថាគាត់ស្លាប់ទៅកម្មរបស់គាត់ហ្នឹងកម្មល្អកាលណាបើគាត់កម្មល្អបែបហ្នឹងគាត់បានទៅកើតឋានសុគតិភពហើយបងណាបុណ្យតែ
ាបានធ្វើតាមបាម៉ាក៏ជូនទៅដល់គាត់ហើយជូនដល់គាត់ហើយគាត់តែតែបានទៅកើតទៅឋានសុខដងរមលាពេលតែគាត់បានទទួលសុខដងរមលាហើយយើងទាំងអស់គ្នាគូចៅប្រុសស្រីសាច់ញាតិបងប្អូនទាំងអស់ក៏បានសុខបានចម្រើនដែរចឹងដូច្នេះហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយការសម្ដែងធម៌ទេសនាអំពីអភិន្នាបញ្ញវេកណៈធម៌ទាំង5ប្រការតាំងពីជារាធម្មមហេចរៈអតីតោជាទីធម្មមហេជាធនៈបីតោមរណៈធម្មមហេមរណៈអតីតោសាពេមិយេហេនាពេហេនានាភាវោនាភាវោហើយកម្មសកលមហេកម្មអតិយោតោកម្មយោនេះកម្មពន្ធុកម្មបដិសរណោយ៉ាងកម្មតរិសាមិធម៌ទាំង5ប្រការនេះគឺតែយេតយោពុទ្ធបរិស័ទយេតទាំងអស់នេះអាចស្ដាប់បានអាចពិចារណាបានកាលទៅជាពុនជាកសលដល់ញាតិញោមទាំងអស់គ្នាគ្រប់គ្រប់គ្នាហើយចឹងទៅទៅនេះមកពីក៏សំគួរដល់ពេលវេលានឹងបញ្ចប់ក៏ប៉ុន្តែមុនបញ្ចប់ក៏សូមបំរើបំពួនបន្តនៅកងការមហាកសលទាំងអស់នេះជួយចំពោះញោមអុកហាន់ដែលធ្វើកាលកិរិយាទៅថ្ងៃអាទិត្យរហូតដល់ថ្ងៃនេះថ្ងៃអាទិត្យវិញហើយចឹងសូមទួងរឹងវិញ្ញាណខាងរបស់ញោមអុកហាន់មកទទួលយកផលតាំងពីថ្ងៃទី1រហូតដល់ថ្ងៃទី7នេះបៃជាទីកប់ចិត្តទៅចុះពេលដែលបានទទួលហើយរួចផុតចាកកម្មព្រៀវិរិយទាំងអស់នោះបានទៅកាលឋានសុគតិភពដល់ឋានសុគតិភពងាររេបែកក្រោយឲ្យពួកអជាសេរីមង្គលវិបលសុចម្រើនគ្រប់ប្រការកាលពីដល់ភរិយាដល់កូនចៅប្រុសស្រីដល់បងប្អូនកូនចៅដល់សាច់ញាតិដល់ប្រសាងគ្រប់ព្រះអង្គបានជួបប្រសពនៅពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈបលៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រណិពានករណីជាម្ចាស់គ្រប់ព្រះអង្គញាតិញោមគ្រប់បរិស័ទទាំងអស់គ្នាជាម្ចាស់ដើមទេវធានដើមបុណ្យមានសេចក្តីពន់ពងបំណងប្រាថ្នានៅសម្បត្តិណាពោណាសូមឲ្យបានសម្រេចរស់រានតាំងចិត្តគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់ញាតិញោមបបីអក្ខឡើយអញ្ញាធម្មទេសនានៅទេវតាការសម្ដែងគោកេសនាក៏សន្មតថាចប់អេវ៉ាងសង្ឃពតនេះព្រមទាំងបរិខារព្រមទាំងបរិខារ
ដល់ព្រះសង្ឃប្រគេនដល់ព្រះសង្ឃមានព្រះពុទ្ធជាប្រធានមានព្រះពុទ្ធជាប្រធានសូមលោកអ្នកដ៏មានគុណទាំងឡាយសូមលោកអ្នកដ៏មានគុណទាំងឡាយមានលោកអុកខាងជាដើមនោះមានលោកអុកខាងជាដើមនោះសង្ឃនៅសង្ឃព័ទ្ធនេះសង្ឃនៅសង្ឃព័ទ្ធនេះថាដូចជារបស់នៃខ្លួនថាដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោសូមអនុមោទនាយកចោអនុមោទនារួចហើយលោកបាទអនុមោទនារួចហើយសូមរួចបន្តសូមរួចបន្តចាក់ទុកទាំងពួងចាក់ទុកទាំងពួងបានស្រាយបានស្រាយហើយមកទាំងឡាយ3ប្រការបានស្រាយទាំងឡាយ3ប្រការសម្បត្តិមនុស្សមួយសម្បត្តិមនុស្សមួយទេវតាមួយសម្បត្តិទេវតាមួយសម្បត្តិព្រះពៀនមួយសម្បត្តិព្រះពៀនមួយហើយសង្ឃមួយហើយសង្ឃមួយក្តីប្រាថ្នាតាមក្តីប្រាថ្នាមានគុណនមោលោកអ្នកមានគុណហើយចុះហើយចុះហើយណាស់ផ្លានិសងហើយណាស់ផ្លានិសងអូយូរទៅអូយូរទៅមិនអាចនិយមអាចនិយមអរៈទីដងផងអរៈទីដងផងអរៈ3ដងផងអរៈ3ដងផងអាគុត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 ា